បាទសួស្តីបងប្អូនយើងអាមកក្របនេះវាស៊ីតែមន់ល្បីល្បីទេឆ្នាំទៅមិញឆ្នាំនេះម្ចាស់ពៀនម្ចាយនឹងវាស៊ីរៀបអស់នេះឲ្យតែមន់ល្បីល្បីបានជួបវាអានេះវាជុលតួរោងវាមិនល្អទេវាទុនទុនទុនមិនវាទាត់ស្មាហើយជួបវាសអស់ភ្នែកអានេះជួបវាសតតែទៅវិញភ្នែកមិនហៀងហើយវាស៊ីតែភ្នែកគីឡូធំនេះឲ្យតាណាល្បីល្បីបានមកវានេះពីរនេះនេះមួយទៀតហើយក៏អញ្ចឹងដែរឲ្យតាណាថាល្បីបីជួបវាដល់ទៅវិញអស់ភ្នែកដែរអានេះស៊ីភ្នែកចន្លោះអានោះស៊ីភ្នែកដល់នោះកាប់ប្រភេទកាប់ស្មាតែមិនដែរវាលេងទៅទឹក2ទឹក3ទឹក1ទឹក2វាច្រើនវាស៊ីភ្នែកដែរវាស៊ីភ្នែកមុនมันវាវាយស្មាក្រោយពួកនេះវាយឯងដល់ពួកនេះលឺបកយទេវាយវាយហើមសួតអាក្រក់ជើងកទេ solo reply ក៏បិទដែររ៉ូលវាលើខ្នងពួកនេះអានេះក៏រ៉ូលខ្នងដែរមិនរ៉ូលនេះរ៉ូលដូចមានតោននេះគីឡូធំអាអាហ្នឹងឆ្នាំទៅមិញគីឡូ25ឯងអានេះឆ្នាំទៅមិញគីឡូ23កន្លះឆ្នាំនេះពេញ25គត់អត់លើអត់ខ្វះអានោះឡើងដល់28ឯងជុលលើកចូលលើកទី1 26ចូលលើកទី2 27ចូលលើកទី3 28ប៉ុន្តែឥឡូវវាមិនដឹង28ហ្នឹងបណ្ដោយអត់លើខ្វះនេះបង27 27 8បង28 28គត់នឹងគីឡូបើនេះគីឡូវាអត់ទាន់ដឹងពិតប្រកបមកនេះប៉ុន្តែថ្លឹងទៅ25ឯមាន់នេះអាចជុលម្ដងអាចឡើងទៅ6ភេទកាប់ស្មាដល់យើងយកប្រភេទមន់រៀងក្អាញក្អាញស៊ីថែវារៀងក្អាញក្អាញកុំថែរាវរាវដូចមន់សាច់មុខបែបឈ្នះគេទេក្អាញក្អាញពត់ឈឿតត់ញាប់មកតត់ស្មាចុកបើយើងយករៀងរាវរាវស្មាតូចវាយគេឈឺទេ